មីស៊ូនីវើកម្ពុជា4ចំនួនរំពឹងនឹងជឿជាក់ថាហងម៉ានីតាអាចទទួលបានលទ្ធផលល្អក្នុងដំណើរចាក់ចេញទៅគាំទ្រកញ្ញាហងម៉ានីតាដែលជាបេក្ខភាពតំណាងឲ្យកម្ពុជានៅលើឆាកអន្តរជាតិ Miss Universe International ឆ្នាំ2022បវរកញ្ញាចក្រវាលកម្ពុជា4ចំនួនបានរំពឹងនិងជឿជាក់យ៉ាងមុតមាំថាកញ្ញាហងម៉ានីតានឹងយកបានភាពជោគជ័យណាមួយក្នុងការប្រកួតលើឆាកអន្តរជាតិមួយនេះមកកាន់កម្ពុជាវិញក្នុងឱកាសចេញដំណើរទៅចូលរួមគាំទ្រ Miss Universe Cambodia 2022កាលពីថ្ងៃទី8ខែមករាឆ្នាំ2023បវរកញ្ញាចក្រវាលទាំង4ចំនួនរួមមានកញ្ញារឿនណាតដែលជាបវរកញ្ញាកម្ពុជាឆ្នាំ2018កញ្ញាតំណាងអេលីណាម្ចាស់ជ័យលាភីឆ្នាំ2019ស្រីតូចច្រឡឹងរ៉េតសារីតាម្ចាស់មកុដឆ្នាំ2020ស្រីស្អាតងិនម៉ារ៉ាឌីបវរកញ្ញាដែលទើបតែបញ្ចប់បេសកកម្មប្រកួតនៅប្រទេសអ៊ីស្រាអែលកាលពីឆ្នាំ2021ថ្មីនេះបន្ថែមលើនេះអ្នកទាំង4ក៏សង្ឃឹមនិងជឿជាក់ថាវត្តមានពួកនាងទាំង4នឹងក្លាយជាកម្លាំងចិត្តនិងភាពកក់ក្ដៅចំពោះកញ្ញាហងម៉ានីតាឲ្យកាន់តែមានទំនុកចិត្តខ្ពស់និងមិនឯកាហើយប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីនាំយកភាពជោគជ័យណាមួយមកកាន់ប្រទេសកម្ពុជាក៏ដូចជាបើកទំព័រប្រវត្តិសាស្ត្រឲ្យកម្ពុជាក្លាយទៅជាប្រទេសដែលមានអ្នកតំណាងប្រកបដោយលក្ខណៈសម្បត្តិពិសេសផងដែរគួរឲ្យដឹងដែរថាកម្មវិធី Miss Universe International 2022នឹងប្រកួតវគ្គពាក់កណ្ដាលផ្តាច់ព្រ័ត្រនៅថ្ងៃទី11ខែមករាឆ្នាំ2023ខាងមុខនេះនាទឹកដីសហរដ្ឋអាមេរិក។